បាទសូមគោរពជំរាបសួរអង្គពូមេនលោកលោកតាទាំងអស់គ្នាជាទីគោរពជាទីរាប់អានបាទនៅក្នុងរាត្រីនេះបាទរាត្រីសម្រាប់នៅប្រទេសកម្ពុជាអង្គពូមេនបាទវេលាគណៈវេលានេះគឺម៉ោង7:12យប់ហ្នឹងបាទដែលផ្សាយចេញពីប្រទេសកម្ពុជាទៅបាទខ្ញុំបាទសម្បត្តិជុនបាទមានកិត្តិយសបានចូលមកជួបអង្គពូមេនលោកលោកតានៅក្នុងវេលានេះគឺចង់ឆ្លើយតបទៅនឹងសំណួរបាទរបស់ លោកពូលោកពូឬក៏អ្នកមេញឬក៏បងប្រុសបងស្រីលោកយាយលោកតាបាទកឡងមកដែលខ្ញុំធ្លាប់បានឃើញបាទពាក់ព័ន្ធទៅនឹងការការ teint ដីបាទ teint ដីដូចថាសាំងសងផ្ទះបាទឲ្យទៅសហគមន៍ນາមួយចឹងណាអ៊ំពូមេញបាទហើយខ្ញុំឃើញមាន comment បាទមាន comment នៅក្នុងវីដេអូរបស់ អមពុ მე ឬក៏សប្បរសជនយើងក៏មានចំណល់បាទពាក់ព័ន្ធទៅនឹងការទិញដីពាក់ព័ន្ធទៅនឹងការកសាងនៅសហគមន៍ទូចមួយបាទសម្រាប់ដោយថាគូសាឬក៏អ្នកភូមិណាដែលគាត់មានជីភាបលម្ាក់បាទជីភាបលម្ាក់ឬក៏ជួលដីជួលផ្ទះជួលផ្ទះគេនៅប្រចាំខែទៅយើងឃើញថាពួកគាត់មានការចំណាយច្រើនបាទអញ្ចឹងហើយគឺធ្វើឲ្យផលិតភាពឬក៏ជីភាបរបស់ពួកគាត់ហ្នឹងពុំមានផលិតភាពបាទ ហើយសកម្មខ្លះទេគឺគាត់នោះនៅតាមអាស្រ័យដីអ្នកដតីគេឲ្យបាទគេឲ្យនៅចឹងអំពុមេងដឹងថាដែលអ្នកដតីគេឲ្យនៅយើងមិនអចិន្ត្រៃទេបាទគឺយើងនៅក្នុងរយៈវេលាណាមួយតាមដែលគេអនុញ្ញាតបាទឲ្យអំណេះតទៅនៅថ្ងៃណាមួយវេលាណាមួយដែលដល់កាលដល់វេលា 목ដល់គឺនឹងត្រូវរុះរើចេញបាទនឹងត្រូវរុះរើចេញឬក៏គេហៅថារដ្ឋស័តអណ្ដែតប නේ ចោទៅទៀតហើយបាទអញ្ចឹងគឺតែតលមែនតែនហើយក៏ឡងមកក៏មានការយកចិត្តទុកដាក់អំពីលោកយាយលោកតាបងប្អូនពូមីងទាំងអស់បាទដែលគាត់រសនៅឯនៃសមុទ្រឯក្រៅប្រទេសគឺគាត់តែងតែមានការខមមិនសួរអំពីរឿងនេះបាទនៅក្នុង channel របស់ខ្ញុំបាទសម្បាជុនក្ដីបាទ channel ពុតា ឬក៏ channel ពុវត្តិឬក៏ប្អូនជើងហកបាទជាក្រុមការងារសប្រស្ធរួមគ្នាបាទឬក៏កង្វល់អីផ្សេងផ្សេងបាទដែលខ្ញុំធ្លាប់បានប្រទេសឃើញធ្លាប់បានអានបាទនៅក្នុង comment ទាំងអស់នោះបាទហើយថ្ងៃនេះខ្ញុំមកធ្វើវីដេអូនេះគឺចង់ឆ្លើយតបបាទឆ្លើយតបក៏ដោយជាបើកបង្ហាញនៅឲ្យ អ <chat> ើគ <talks> Ch ោលគន្លឹះខ្លះខ្លះបាទតកតងទៅនឹងកំណត់យុបល់ទាំងអស់នេះហើយបើមានការខ្វះចន្លោះអីក៏អធិស្ស្រ័យអំពីអ៊ំពូមីងលោកយាយលោកតាមកវិញបាទហើយខ្ញុំនឹងលើកលើកអិចសំផលលោកជាឧទាហរណ៍តកលហ័យកណាមួយដើម្បីផ្សារភ្ជាប់ទៅនឹងសំណួរចម្លើយឬក៏ជាការចែករំលែកនៅកំណត់យុបល់ក្នុងការគ្រប់តរអំពីសំណាក់សពរស្សជនទាំងអស់គ្នាបាទមិនចាស់ជំនួយទាំងអស់គ្នា បាទសម្រាប់ការទិញដីបាទនៅសហគមន៍ហើយខ្ញុំនិយាយនេះគឺក្នុងនាមជាប័តវិ사តដែលខ្ញុំបាទជា real estate agency បាទរយៈពេលចូលក្បែរ10ឆ្នាំដែរបាទដូចជាដីសហគមន៍ខ្ញុំឥឡូវខ្ញុំសូមនិយាយចំចំមកដូចខ្ញុំឧទាហរណ៍ដូចជាសហគមន៍គ្រួសារតូចមួយដែលពួកខ្ញុំធ្លាប់បានទៅជួយជាមួយប្រវត្តិដីជាមួយពតក្តីគឺអំពុមេងធ្លាប់ស្គាល់គឺសហគមន៍នៅខាងថ្នោតខ្ពស់បាទ តាមពិតទូទៅនៅតាមបណ្ដាគឺគេមានជាភូមិជាស្រុកជាសង្កាត់ជាខណ្ឌអីអស់ហើយប៉ុន្តែដោយសារ ប្រហែលខួសារគ្នាគាត់ហ្នឹង8ឬក៏9ខួសារហ្នឹងគឺពួកគាត់អត់មានជាដីជាកម្មសិទ្ធិអីផ្ទាល់ខ្លួនទេអំពួមេញឯបានយើងថាជីវិតเนี่ยអត់ឬក៏អ្នកពិបាកគឺគាត់មានត្រឹមតែជ្រមកទួចមួយខ្លះនៅលើល მო អេតចាយខ្លះនៅក្នុងតង់ខ្លះនៅក្នុងរោងខ្លះសុំសញ្ញាផ្ទះអ្នកដតៃនៅអញ្ចឹងទៅបាទខ្លះក៏គាត់សន្សំដែកអេតចាយឬក៏ឈើកណិកខ្នាតពេលនេះពេលនោះយកមកដាក់បុករុក ដោតដំនៅលើសញ្ញាបចិញ្ចើមផ្លូវនឹងក៏មានដែរពីព្រោះមនុស្សត្រូវការចម្រោកឲ្យខ្លួនឯងឲ្យកូនបាត់បាំងនៅមូសរបោមសັດល្អិតតិចខំកម្ដៅថ្ងៃភ្លៀងគឺត្រូវការការសម្អាតបាទទាំងមិនថាយ៉ាងណាទេហើយពួកខ្ញុំក៏ មាននិស័យដើរស្វែងរកចុះឡើងចុះឡើងទៅក៏ធ្លាប់បានទៅជួយនៅទីនោះបាទទៅជួយនៅទីនោះហើយមិនមែនតែសហគមន៍ពួកគាត់ទេបាទមានសហគមន៍ផ្សេងៗទៀតហើយសហគមន៍នៅទីនោះគឺអ៊ំពូមេងស្គាល់គ្រូសាចាំមើលខ្ញុំរាប់ណាមានគ្រូសាបងស្រីអយបាទគ្រូសាបងស្រីអយមានគ្រូសាអ៊ំសុមាលីបាទអ៊ំសុមាលីហើយនិងកូនស្រីគាត់ដូចជាស្រីនិតបាទ ហើយនឹងមានគ្រួសារបងសកស្រីមុំបាទបងសកស្រីមុំដែលដែលប្តីគាត់ឈ្មោះពូច័ន្ទបាទពូច័ន្ទហើយនឹងកូនប្រុសគាត់ម្នាក់ឈ្មោះក្មួយរាបាទអឺដែលហើយនឹងមានគ្រួសារមួយទៀតគឺគ្រួសារបងស្រីកៅស្រីមុំបាទអឺស្ត្រីមេម៉ាយកៅសីមុំហើយនឹង កូនកូនគាត់ប្រមាណនេះខ្ញុំអត់ច្បាស់ដែរខ្ញុំឆ្លប់ឃើញ3នាក់ឲ្យថាមានទៅរៀននៅអង្ការខ្លះបាទហើយនឹងមានគ្រូសាមីងផលបាទមីងសុកសុផលបាទហើយនឹងកូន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 គាត់ទាំងអស់7នាក់បាទតែនៅក្នុងបន្ទុកគាត់គឺ3នាក់ហើយចេញទៅ3នាក់អត់4នាក់បាទ4នាក់ហើយចេញទៅ នៅក្រៅហ្នឹងគឺ3អ្នកមានទៅរកកាងារធ្វើខ្លះទៅទៅរៀននៅអង្ការខ្លះទៅបាទហើយនឹងមានគ្រូសាមួយទៀតគ្រូសាអ៊ំអ៊ំស្រីអ៊ំសាម៉ុនបាទខ្ញុំចង់ភ្លេចគ្រូសាអ៊ំសាម៉ុនហើយនឹងប្អូនប្អូនកូនស្រីគាត់សៃម៉ៅបាទដែលពុវិតជួយសង់ផ្ទះឲ្យដែរណា បាទហើយនឹងមានគ្រួសារមួយទៀតគឺគ្រួសារអ្នកមីងស្រីទូចបាទហើយនឹងកូនកូនគាត់ទាំង9នាក់អញ្ចឹងនៅក្នុងសហគមន៍ពួកគាត់ហ្នឹងគឺពួកខ្ញុំធ្លាប់ចាញ់ចូលទៅឃើញថារៀងញឹកដែរប៉ុន្តែសហគមន៍នេះគឺពួកគាត់មិនមានដីជាកម្មសិទ្ធិបន្តខ្លួនទេអ៊ំពូមីងបាទมันមានដីជាកម្មសិទ្ធិបន្តខ្លួនទេដីដែលគាត់រស់នៅហ្នឹងគឺអាភៀកធំគឺដីឡូរបស់អ្នកដតី បាទហើយខ្ញុំថ្ងៃនេះខ្ញុំបើកកកាយប្រវត្តិបន្តិចណាបាទប្រវត្តិខ្ញុំតពឹងទៅនឹងអាកចលនាត្រប់ឬទេកន្លែងផ្សេងផ្សេងដីសកលដែរខាងគម្រោងខាងមីងទូចមីងអីឬក៏អ៊ំអ៊ំមីងពូបងបងអីគាត់រស់នៅហ្នឹងគឺពីមុនជាគម្រោងរបស់ខាងក្រុមហ៊ុនពួកខ្ញុំបាទហើយនៅក្នុងឆ្នាំ2015គឺខ្ញុំអ្នកសែលនៅទីនោះបាទក្នុងមួយលោបាទមួយលោគេហៅថា អັງឡេសខ្ញុំអត់ស្ូវចេះដែរបាទគេហៅ land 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 plot យ៉ា land plot ដល់ខុសត្រូវអង្គពូមានជួយ comment ឲ្យផង p l o t យ៉ា land plot គេហៅថាដីលោយើងកាន់ជាម៉ាលោម៉ាលោមកក្បាលដីមានក្បាល5ជម្រៅ20អញ្ចឹងណាបាទឬក៏ក្បាលដី4ម៉ែត្រកន្លះជម្រៅ18ម៉ែត្រអញ្ចឹងតែ2015ហ្នឹងពួកខ្ញុំទៅ ចូល সেল នៅគម្រោងទីតាំងកន្លែងហ្នឹងគឺមកលោតែ1555ដុល្លារទេបាទករណីហ្នឹងបាទ1555ដុល្លារទេអញ្ចឹងមកមកកង្វលតំបន់សហគមន៍ហ្នឹងគឺពួកខ្ញុំស្គាល់សម្រាប់ខ្ញុំគឺខ្ញុំស្គាល់បាទខ្ញុំស្គាល់ខ្ទិចខ្ទីប្រវត្តិអីដែរសារខ្ញុំរស់នៅញ៉ាំបាយធ្វើការនៅតំបន់អស់ហ្នឹងខ្ញុំមានតបាយច្រកថងទៅធ្វើការនៅទីនោះបាទតាំងពីខ្ញុំចេញពីសាលាត្បូងតបូង ដីហើយទៅលោមនៅប្លុកនឹងឆ្ងាយស្ងាត់មិនដូចឥឡូវទេបាទហើយអល់មកដល់ឥឡូវនេះខ្ញុំសូមចូលទៅសំណួរតែម្ដងបាទសំណួរដែលអ៊ំពូមេញថាចុះក្មួយតាក់អើយក្មួយវុតអើយឬក៏ក្មួយសម្បត្តិជុនអើយចុះបើឲ្យគាត់នៅអ៊ីចឹងមើលទៅប្របាកភ្នែកណាស់វេទនានោះថ្ងៃណាមួយមិនដឹងគេដេញយ៉ាងណាឬក៏អីចឹងបើយើងរួមគ្នាသိដីនឹងមកដុំកលែងណាឬក៏កលែងមកដុំនឹងដដែលឲ្យគាត់រស់នៅវិញយ៉ាងម៉េចដែរ បានអញ្ចឹងខ្ញុំសូមចូលទៅសំនួរបាទចូលទៅដើម្បីធ្វើការផ្ដល់ចម្លើយបាទដីនៅទីនេះឥឡូវនេះម៉្លោគឺចৌខ្ទង់6005ទៅ7500បាទមានខ្លះលក់ដល់8000ហ្នឹងមួយដុំតែសកម្មពួកគាត់នោះនៅអាហ្នឹងគឺក្បាល5ជ្រើ20អញ្ចឹងអង្គពូមេបាទបើយើងយកដល់ក្បាល10មានន័យថា2លោក្បាល10ជ្រើ20ហ្នឹងគឺ ខ្ទង់ដល់10000ជើងបាទ14000ឬក៏15000ឬក៏លើសនឹងខ្វះនឹងទៅតាមអ្នកលោកដែលគេបញ្ញាប់លុយឬក៏គេមិនសូវបញ្ញាប់បាទគេលោកបញ្ញាប់ទៅគេលៀងគេរៀងបច្ចោតតម្លៃហ្នឹងទៅអញ្ចឹងបើទាញត្រឡប់មកវិញសម្រាប់ខ្ញុំខ្ញុំគិតថាថ្លៃបាទថ្លៃ ពីពួកខ្ញុំលក់នៅទីនេះមកឡូតតែ1500ជើងទេបានហើយមកដល់ឥឡូវគឺហាងឆេងវាថ្លៃដោយអ្វីដែលគេលក់នឹងអត់ខុសទេពីពួកតំបន់블ុកហ្នឹងគឺខ្ញុំអ្នកឆលក់ហើយតំបន់អាផ្លូវចូលម្ដងការាសាំងពីលើជុំវិញទាំងអស់គឺពួកខ្ញុំអ្នកឆលក់ហើយគម្រោងនៅតំបន់អស់ហ្នឹងគឺតាំងពីដើមមកតាំងពី2014 15 16 17 18 19បានគឺពួកខ្ញុំឆលក់នៅតំបន់អស់ហ្នឹងគឺដាក់លឹងល្បើក បាទថាគឺកក្រើកមែនតើបាទកាលនោះគឺរหัสសនាមរបស់ខ្ញុំបាទគេហៅថាសម្បត្តិជនឬក៏គេឲ្យរหัสសនាមមួយទៀតគឺនៀកខ្មៅបឹងកប់ស្រូវបាទដោយសារសំបល់ខ្ញុំខ្មៅបាទហើយអញ្ចឹងហើយគឺអាចលនៈទ្របនៅតំបន់ហ្នឹងគឺខ្ញុំដឹងពីហាងឆេងដឹងពីតតិចក្លោកក្លិតទីផ្សា ប៉ុន្តែមិនមែនលូដីខ្លួនឯងមិនមែនក្រុមហ៊ុនខ្លួនឯងណាអ៊ំពូមេងខ្ញុំសេលឲ្យខាងគម្រោងឲ្យម្ចាស់គម្រោងឲ្យថកែដីឬក៏ឲ្យក្រុមហ៊ុនបានហើយបច្ចុប្បន្នក៏ខ្ញុំនៅតែសេលឲ្យក្រុមហ៊ុននឹងតដាលទេបានដោយសារថកែល្អគាត់ចិត្តតលឿយគាត់អ្នកធ្វើបនធ្វើទៀនបានអញ្ចឹងខ្ញុំផ្សារភ្ជាប់នឹងការឆ្លោយសំណួរនេះខ្ញុំមានក្លិកកល្យចង់ជម្រាប ឲ្យដឹងសាច់រឿងចឹងអង្គពូមីងកំតាណាអោះតាណាបាទស្ដាប់សាច់រឿងនឹងចប់ឲ្យជួយវានិច្ឆ័យគ្នាជួយឲ្យជាកំណត់ឬក៏មតិយបល់គ្នាបាទឲ្យគិតថាល្អគិតថាគ្រប់ត្រឬក៏ចំទាស់ឬក៏បន្ថែមជាក្លឹមសាន័យណាមួយបាទខ្ញុំលើកនេះគឺចង់បញ្ជាក់ថាឧទាហរណ៍ដោយជាសហគមន៍ដែលខាងពួកគាត់រសនៅដែលខ្ញុំក comp តែលើកចឹងប្រសិនបើយើងទីញនៅតំបន់នេះវិញបានបាទប៉ុន្តែ ថាវិការថ្លៃបាទថ្លៃអង្គពូមានជាង10000ដុល្លារពួកគាត់រសនៅ10 14 10កុម្ភៈហ្នឹងគឺថ្លៃមិនងាយអ្នកដែលមានលុយមកទិញទេបាទគឺចោះលុយច្រើនមែនតើបាទ10000ជាងមិនតិចទេច្រើនណាស់ បាទកន្លងមកខ្ញុំធ្លាប់គិតតាំងពីដើមបាទរឿងការជួយដីសហគមន៍ការជួយដីអ្នកក្របាទខ្ញុំក៏ធ្លាប់ធ្វើផែនខ្ញុំក៏ធ្លាប់ធ្វើជាសហគមន៍ខ្ញុំទៅក៏ធ្លាប់ទៅចុះបញ្ជីនៅក្រសួងរួចរាល់អស់បាទសម្ប័យទីកន្លែងនេះខ្ញុំຮູ້នៅនឹងក៏ជាទីស្នាក់ការរបស់សហគមន៍ខ្ញុំចុះបញ្ជីតាំងពី4 5ឆ្នាំមុនតាំងពីមុន COVID ទៀតបាទគឺសហគមន៍ដីថ្លីបាទគឺខ្ញុំយកដីថ្លីប្រមូលទៅចាយទៅអ្នកក្រយ៉ាងហ្នឹងទៅប៉ុន្តែផែននេះខ្ញុំຖືអត់ទាន់ចេញបាទអញ្ចឹងខ្ញុំសុំបិទមិន យើងនិយាយតើអ្វីដែលទៅរួចអាចធ្វើកើតអ្វីដែលលັດធិបមានសមត្ថភាពមានយើងនិយាយលើសមត្ថភាពទៅគឺនិយាយឲ្យចោលអត់ប្រយោជន៍អត់ន័យអត់ខ្លឹមសារទេអញ្ចឹងទុកទៅម្ដុំវិញបាទសូមនិយាយងាកត្រឡប់មកវិធានបတ်យើងវិញអំពីមេញបាទអញ្ចឹងសំណួរដែលសបអរិយជនក៏តែងខមិនចូលថាចុះមកក៏ក្មួយក្មួយសម្បត្តិជនក្មួយក្មួយក្មួយតាក់ក្មួយវុតឬក៏ក្មួយជាងហុកមកក៏ខមិន តែដីម្ដុំប្លុកនឹងឲ្យគាត់រសនៅវិញទៅគឺយើងអត់ចង់ជះជិះលុយរបស់សពរស់ជនទេបបាក់រអណាអ៊ំពូមេងបាទការខ្ញុំទៀងត្រឡប់មកវិញថាការរស់នៅលើចិញ្ចើមផ្លូវក្តីការរស់នៅលើដីអ្នកដីក្តីការរស់នៅសម្យ៉ាផ្ទះអ្នកដីក្តីມັນជារឿងដែលងាយស្រួលទេបាទគឺជារឿងដែលលំបាកភ័យមុខភ័យក្រោយបារម្ភមុខបារម្ភក្រោយក្រែងចិត្តក្រែងថ្លើមគេមែនទេបាទសម្រាប់ អារម្មណ៍មួយនេះគឺខ្ញុំធ្លាប់ឆ្លងកាត់ផ្ទាល់ខ្ញុំដឹងពីការលំបាកទាំងអស់នេះបាទគឺលំបាកណាស់និយាយទៅសំបីតែគេក្អកគេស្ងាត់គេក្ហមក៏យើងត្រូវមើលទឹកមុខគេដែរមុននឹងធ្វើឲ្យមួយមុននឹងគិតឲ្យមួយនិយាយឲ្យមួយគឺសិតតែត្រូវមើលទឹកមុខម្ចាស់ដីម្ចាស់កលាយម្ចាស់ផ្ទះទាំងអស់បាទដោយសារបទពិសោធន៍ខ្ញុំឆ្លាប់មកនៅតាមម្ដាយដែល បែកបាក់ជាមួយឪពុកគឺខ្ញុំនៅលើចិញ្ចើមផ្លូវនៅលើនៅនឹងនឹងជាយអឺដីអ្នកតន្ត្រីបាទនៅចិញ្ចើមផ្លូវខ្ញុំនិយាយអស់ទៅអំពូមីងសំបីផ្លែឈើគេដែលដែលផ្លែស្វាយដែលវាលូត merge មកលើផ្លូវបាទយើងជាក្មេងអត់ក្មេងពិបាកយើងស្រែកឃ្លៀនណាប៉ុន្តែការអប់រំរបស់មាតាយវៃដៃវៃអត់ឲ្យយើងទៅលួចរបស់គេទេអត់ឲ្យយើងទៅបេះទេអត់ឲ្យយើងຫາមាត់សុំទេឲ្យត្រមបាទគឺ ក៏រក្សានៅតម្លៃប៉ុន្តែថ្ងៃមួយនោះដែលយើងទៅលេីទៅឃើញមេឃភ្លៀងឬក៏ព្រឡំឡើងស្វាយជ្រុះបាទអំពូមីងវាជារឿងនៃយតធមមួយសម្រាប់យើងដែលអត់ដែលប្របាកឬក៏ដែលទៅសុំដីសុំចំណៃផ្លូវឬក៏ទៅរស់នៅចិត្តខាងអ្នកដែលគេមានលັດតិភាពគាត់ណាប់ផ្លៃឈើនឹងជ្រុះដោយធម្មជាតិហើយជ្រុះមកលើដីហើយយើងទៅរើសយកមកហូបយើងត្រូវបាន ម្ចាស់ស្វាយឬកោអ្នកតន្ត្រីហ្នឹងគេថាយើងទៅលួចរបស់គេបាទទាំងដែលយើងឥតបានលួចទេបាទប៉ុន្តែយើងអ ድ មានសិទ្ធក្នុងការប៉ះដេសាយយើងអ ድ មានសិទ្ធនៅក្នុងការជំទាស់យើងអ ድ មានសិទ្ធនៅក្នុងការតវ៉ាទាំងអស់បានត្រឹមតែស្រော့ទឹកភ្នែកបានត្រឹមតែខំ bmod សង្កត់ចិត្តថាអាចអាចតតាំងអ្វីបានទាំងអស់ពីព្រោះយើងយល់នៅសញ្ញាផ្ទះអ្នកតន្ត្រី យើងរសនៅលើដីអ្នកដតីគេដេញយើងថ្ងៃណាម៉ោងណាពេលណាក៏បានដែរចឹងអ្វីដែរទ្រាំគឺត្រូវតែទ្រាំទ្រាំហើយទ្រាំទៀតទ្រាំហើយទ្រាំទៀតបាទខ្ញុំចង់ចាំនៅអនុសាវរីយ៍មួយនឹងនៅក្នុងជីវិតខ្ញុំរហូតបាទហើយខ្ញុំមកឃើញសក្កមពួកគាត់គឺខ្ញុំសង្កេតមើលគ្រប់សាច់រឿងទាំងអស់គឺសត្វតែឆ្លងកាត់ការប្រមាទឆ្លងកាត់ការអឺទ្រាំទាំងអស់បាទការឈឺចាប់បាទការភ័យការបរំ ហើយពេលវេលាថ្ងៃណាមួយកងនឹងមកដល់ឯអ៊ំពូមេងពីពួកអីអវ័យដែលមិនមែនជារបស់យើងបានគឺកងនឹងមកដល់ទេបានពេលវេលាណាមួយនោះដែលមិនចាស់ដីគេលក់ដីចាញ់ពេលវេលាណាមួយនោះដែលមិនចាស់ដីគេមកយកដីគេទៅធ្វើនេះធ្វើនោះវិញពេលវេលាណាមួយនោះដែលមិនចាស់ដីគេមិនសុបាយចិត្តបានកិច្ចជេរឆ្កែកិច្ចឆ្មាគេ ក្អកក្ហមចេកូនចេចៃគេអីអាណាផ្សេងនោះក៏ដែរបាទប៉ុន្តែវានឹងប៉ះពាល់ដល់អារម្មណ៍ផ្លូវចិត្តដែលយើងជាបញ្ញាក្អែកបាទទៅនោះនៅចិត្តខាងគឺមិនលែងទេអ៊ំពូមីងសម័យមើលសំបីតាមនុស្សដែលធនធានដូចគ្នាបាទនោះនៅផ្ទះជាប់គ្នាពេលខ្លះនៅមានពិលឹះខ្វះដាក់គ្នាចុះតម្រុំបើមួយខ្ពស់ហើយនឹងមួយទៀតចេះបាទគឺលែងអីនឹងរងនៅ ទឹកឃ្លៀងអានេះក៏ខ្ញុំឧទាហរណ៍ណាមិនមនុស្សគ្រប់គ្នា set តែយ៉ាងទាំងអស់ទេពេលខ្លះអ្នកដែលគេឲ្យនៅគេចិត្តបានគេចិត្តបនគេយកអាសាអ្នកអត់អ្នកក្រទៀតប៉ុន្តែយើងក៏ត្រូវតែក្រែងចិត្តគេមិនអាចបឹងគេរហូតมันអាចឲ្យគេយកអាសារហូតទេបាទអញ្ចឹងគឺមានការបារម្ភថាថ្ងៃណាមួយគេនឹងត្រូវឲ្យរុះរើចេញថ្ងៃណាមួយគេនឹងត្រូវឲ្យចាក់ចែងពីទីកន្លែងមួយនេះ ដោយมันមានកោសมันមានត្រោយត្រូវទៅទីណាបន្តទៀតនេះហើយគឺជាទុកកង្វល់សម្រាប់សម័យខ្លួនម្នាក់ម្នាក់សម្រាប់គ្រួសារម្នាក់ម្នាក់ជាពិសេសសម្រាប់មបានដែលគាត់មានអូនតូចតូចកូនតូចតូចបានគាត់គិតពីអនាគតកូនគាត់បារម្ភពីអនាគតកូនពីជំររកូនពីសុខភាពរបស់កូនខ្ញុំនឹកដល់ចំណុចនេះក៏ តែងតែដេកកត់រិះរោកបាទនៅមជ្ឈបាយផ្សេងៗហើយក៏ធ្លាប់បានវិភាសាគ្នាជាមួយពុទ្ធៈពួកអីមកជឿនលើបាទអង្គព្រះមេប៉ុន្តែសម្រាប់ដំណោះស្រាយខ្ញុំមានបាទខ្ញុំមានមានច ravel ដំណោះស្រាយបាទអង្គព្រះមេបាទអង្គព្រះមេចង់ដឹងថាតើតាគូដោះស្រាយបែបណាស្ថានភាពបែបណឹង គាត់ទៅឲ្យពួកគាត់នៅទាំងភ័យព្រួយទាំងបារម្ភទាំងខ្លាចមុខខ្លាចក្រោយទាំងអត់មានសេចក្តីសុខនៅក្នុងផ្លូវចិត្តឬក៏គាត់សន្សំប៉ុណ្ណាមួយសបអរជន់អាចរួមគ្នាកន្លែងណាមួយគិតពីគាត់ឲ្យចាប់ចំចាប់ដើមឲ្យគាត់ចម្លងគាត់ឲ្យផត់គេហៅថាឲ្យដល់ទីកន្លែងមួយដែលជាទីកន្លែងសុខវត្តភាពបានក្នុងការរស់នៅសម្រាប់គាត់ជាយូរអង្វែងតទៅបាន ខ្ញុំបច្ចុប្បន្នខ្ញុំនៅមានគម្រោងផ្សេងផ្សេងទៀតដែលកំពុងតែដាក់លក់មិនទាន់លក់ចេញបាទមិនទាន់លក់ចេញឬក៏មិនទាន់លក់អស់ហើយគម្រោងនេះគឺជាគម្រោងដែលក្រុមហ៊ុនដែលខ្ញុំកំពុងតែកាន់នៅរាល់ថ្ងៃប្រហែលថ្ងៃនេះខ្ញុំបានក្តិតហើយក្តិតទៀតខ្ញុំបានយកមតិគណនេយ្យនេះទៅវិភាគសារជាមួយមេធំជាមួយថកែរបស់ខ្ញុំបន្តជាមួយឋណៈលើរបស់ខ្ញុំគឺគាត់មានការឯកភាពហើយនឹងគ្រប់គ្រង មកចំនួនធំមែនតែនបាទដោយសារតែគាត់គឺអ្នកធ្វើបនធ្វើទានបាទជារៀងរាល់ឆ្នាំគាត់តែងតែចែកចំលែកក្នុងការធ្វើទានជាមួយសាសាឡាជាមួយអ្នកអត់អ្នកពិបាកហើយខ្ញុំបានពំនាំនូវគំនិតក្នុងការជួយនេះនិងសកម្មភាពនេះទៅវិភាសាមួយគាត់គឺខ្ញុំនៅមានគម្រោងរបស់ក្រុមហ៊ុនមួយដែលកំលៀតបាទកំលៀតពីទីកន្លែងដែលសាសាគុំពួកគាត់នោះនៅនឹងគឺតែ10ខ្ទង់10គីឡូដីឯងបាទ10គីឡូដីទៅជិតខាងផ្លូវកវត្តក្រុង ហើយនៅទីនោះគឺមានទីតាំងស្អាតអង្គពូមេងបាទដីគេរៀបស្អាតច្រកផ្លូវចូលមានផ្លូវបេតុងគេរៀបជាកម្រោងមកបាទកម្រោងដី30 40ហັດអញ្ចឹងបាទហើយក្នុងកម្រោងនោះមានធ្វើជារីសតជាកន្លែងលំហែអីខ្លះដែលញោមអង្គពូមេងធ្លាប់ friend facebook ជាមួយញោមបាទហើយជាស្គាល់ហើយឃើញញោមមកសាផុសមកយះមុនបាទតែមកយះក្រោយ covid ក្រោយអីទៅផុសលោកមិនសូវដាច់ញោមឆុកផុសទៅបាទ អ <laughs> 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 ើផោតាមុនឆ្លាប់លោកដាច់ច្រើដល់ទៅក្រោយមកក៏ផោទៅមិនសូវដាច់អញ្ចឹងទៅខ្ញុំក៏រៀងផ្អាផ្អាយកទៅវិលទៅធ្វើឯផ្សេងខ្លះប៉ុន្តែมันបានឈប់มันបានសម្រាកទៅណាទេរាល់ថ្ងៃកន្លែងការងារគឺមួយអាទិត្យឯងខ្ញុំទៅមួយម៉ោងឬក៏ពីរម៉ោងបាទទៅគាត់ស្រង់វត្តមាននេះបាទហើយការងារហ្នឹងគឺមានន័យថាកន្លែងហ្នឹងគឺទឹកភ្លើងឯងមានបាទអំព ومي ហើយដីគាត់លុបតែមិនមែនថាខ្ញុំទៅសុំគាត់ទេគាត់ថាខ្ញុំសុំនៅក្នុងតម្លៃពិសេស ហើយខ្ញុំបានវិភាក្សាមួយអ្នកសកម្មនឹងដែរបើសិនបើខ្ញុំអាចមានលັດតិភាពឬក៏ផលបនណាមួយដែលមានការចង់ផ្ដើមពីសពអរុជនតាមរយៈពុទ្ធ័ឬក៏ពុវတ်ឬក៏ប្អូនជាងហុកឬក៏តាមរយៈខ្ញុំក្តីដែលរួមគ្នាអាចកឹតគូពួកគាត់ឲ្យមានក្លុកកលិតក្លុកកលែងការរៀបចំមួយឲ្យតតខ្លួនទៅនៅទីនោះគឺពួកគាត់អត្តភាពគ្នានឹងទៅអំពូមីងពួកខាងកលែងនេះគាត់នោះនៅ រាល់ថ្ងៃហ្នឹងគឺជាដីនៅលើចម្ការផ្លូវទេបាទលកេកលកាមើលទៅអត់មានខ្សែបតតអត់មានសំណាប់ធ្នាប់អត់មានការរៀបរយអីបានល្អទេហើយពួកគាត់នោះនៅក៏ដឹងខ្លួនដែរថាគាត់តែជាបញ្ញាក្អែករយៈពេលខ្លីទេបាទពេលវេលាណាមួយមិនចាស់គេមកគេជේគេស្ дый គេថាឬក៏គេលូឬទាំធម្មតាតែអ៊ំពូមីងគេមិនមែនពេញចិត្តសុកសុកឲ្យមកនៅ អើគេលកោតលើដីគេបတ်ច្រកបတ်ហុងសុយបတ်រៀស័យគេទេងាយទេបាទប៉ុន្តែពេលខ្លះគេតើទៅដល់ពេលខ្លះគេអណិតបាទគេចេះតែថ្មថ្មទៅបាទដល់ហ្នឹងខ្ញុំនិយាយឲ្យអស់សាច់រឿងចឹងទៅបាទហើយទីកន្លែងនោះបាទទីកន្លែងនោះអឺមានការរៀបចំបានល្អបាទល្អมัน ខ្ញុំនិយាយថាល្អមិនចាញ់កន្លែងនៃពួកគាត់រស់នៅទេបាទយើងអាចកាត់ទិញនៅជ្រុងណាប្លុកណាឲ្យឲ្យជាធ្វើជាលបងសហគមន៍ហ្នឹងទៅបាទ3 2លោឬក៏3លោទៅបាទហើយ1លោ1លោវាខ្ទង់5000ជាងបាទខ្ញុំសុំគាត់បងផ្ដាច់បានត្រឹម1900បាទវា discount ក្រោម50%ទៀតពួកខ្ញុំទៅសុំការងារខ្ញុំធ្វើជាមួយធនាគារ7-10ឆ្នាំហើយបាទ ការងារអីក៏ខ្ញុំធ្លាប់ធ្វើដែរការងារអីក៏ខ្ញុំជួយគាត់ដែរតូចធំបាទរហូតដល់អ្នកខ្លះគេអត់ទាំងស្គាល់មុខថកែផងគេស្គាល់មុខសម្បត្តិជនគេស្មានសម្បត្តិជននឹងថកែកម្ពងដី30 40ហិកតាហ្នឹងតាមពិតអត់ទេដែលសាភៀបស្មោះត្រង់ការតស៊ូការព្យាយាមហើយខ្ញុំបានដើរលើវិស័យហ្នឹងវាយូរឆ្នាំពេកបាទរហូតដល់គេច្រឡំថាខ្ញុំនឹងជាថកែក៏មានដែរបាទហើយអញ្ចឹងហើយមនោចេតនាខ្លះគឺខ្ញុំអាចទៅទៅសុំគាត់បានបាទ ទៅផ្ទះគាត់ផ្តល់ទៅដល់កន្លែងគាត់ទៅហូបបាយជាមួយគាត់មកពេលទៅសុំគាត់បានមិនសុំដាច់អង្គពូមេខ្ញុំសុំក្នុងន័យមួយថាឧទាហរណ៍ថាដី1ឡូ5000 5200ខ្ញុំសុំគាត់ត្រឹម2000ឬក៏1900ហើយបង់ដាច់ទៅឬក៏យើងអាចសុំគាត់ពយាបង់2ដង3ដងអញ្ចឹងណាប៉ុន្តែបើដោយធាកុំខាងមីងទួយអីយើងអាចទៅញុំគាត់ថាប្រហែលជាខ្ទង់ប្រើ3ឡូអីណា 3ឡូយើងយកឡូអាខ្ញុំសុំបានអា4អា1000ជាងហ្នឹងគឺក្បាល4ម៉ែត្រ2ទឹកជំរឿ18អញ្ចឹងយើងអាចប្រើខ្ទង់3ឡូអីគឺ8 9គ្រួសារហ្នឹងគឺសង់បានហើយយើងមិនមែនទៅសង់ហើយយើងលើកអត់ទេដែលគាត់មានស្ែបស្ែបហ្នឹងយកទៅដាក់ដាក់យើងធ្វើជាជួគ្នាទៅបានហើយដីទាំងអស់ហ្នឹងគឺកាត់ប្លង់កាត់អីធំត្រូវបាន គឺកម្រោងនេះខ្ញុំแนะកាន់បាទខ្ញុំแนะកាន់មកច្រើនឆ្នាំដែរបាទពួកខ្ញុំបើកតាំង2019មានដ ாம் ឈើមានដ ாம் ស្វាយមានអឺភ្លើងបាទភ្លើងសូឡាក៏មានអាភ្លើងរត់ដែរប្រើបានហ្នឹងក៏មានហើយមានផ្ទះលំហែបាទផ្ទះលំហែគាត់ថាគេសង់ផ្ទះសង់បរិយអីផ្សេងហើយយើងនៅច្រុងណាមួយមានផ្លូវចេញចូលបានទៅរើសឯចាយទៅរើសស៊ីលូដូនៅផ្សារនៅចិត្តហ្នឹងក៏មានសាលារៀនក៏មានផ្លូវជាតិនៅក្បែរហ្នឹងក៏មាន បាទទៅយកឡើងភ្លឺអត់មានង៉ែទេបាទភ្លើងចាជាអសូលាដែលបងខាវរៈជួយតាំបតៈប្រហែលដើមនោះយើងលើកយកទៅដាក់នៅនឹងទាំងអស់អ្វីដែលត្រូវបន្ថែមនៅទីនោះមានតែមួយឯងបាទគឺធ្វើបង្គន់បាទគេហៅថាធ្វើ toilet ធ្វើបង្គន់មួយអឺទៅគឺពួកគាត់មក៤ បានលើក4 10កុម្ភៈហ្នឹងគឺគាត់ប្រើនៅហ្នឹងទៅហើយដីហ្នឹងគឺឈរឈ្មោះអ្នកណាមួយទៅសពរដល់ជន់ពេញចិត្តឲ្យដាក់ឈ្មោះអ្នកណាគឺដាក់ឈ្មោះនៅហ្នឹងបាទដាក់ឈ្មោះបតតទៅបានដាក់ឈ្មោះឲ្យខ្ញុំអត់ចង់ដាក់ឈ្មោះខ្ញុំទេព្រោះឬក៏ដាក់ឈ្មោះអ្នកនៅសហគមន៍ហ្នឹងទៅបាទ អីធ្វើចង់កិច្ចសន្យាទៅជាមួយខាងក្រុមហ៊ុនឬក៏អញ្ញាតធေါ်ថាកាត់អត់មានសិតលក់ដូរទេអត់មែនជាកម្មសិទ្ធិរបស់អ្នកណាមួយទេជាកម្មសិទ្ធិរបស់8ខួសារទៅក៏9ខួសារទៅដីប៉ុណ្ណឹងដីបើយើងតែងទៅបើតដូចខ្ញុំនិយាយទាំងបាន1000ជើងក្នុងមួយប្លង់វា1900អាហ្នឹងអស់ណាដីមួយប្លង់ហ្នឹង5000ជើងបាទបើខ្ញុំតែងខ្លួនឯងក៏គាត់លក់មិនលក់ចោះឲ្យប៉ុណ្ណឹងឯងប៉ុន្តែខ្ញុំយកន័យមួយថាហៀឲ្យបើតែងឲ្យអ្នកអត់ហ្នឹងខ្ញុំបរោះរងឲ្យថ្ងៃហៀមើល យើងក៏អត់ក៏ប្របាក់ហ៊ីបេះដងអ្នកធ្វើប៉ុនយ៉ាងងប់នឹងដីហ៊ីមកកណោចែកបម្លែកទៅបាទសុំតែមកសាផ្ះសុំតែមកបាទយើងអ្នកអត់អ្នកប្របាក់អ្នកតូចគ្មានអីត្រូវគេហៅថោកម្លាយថ្លៃងត់ឯបាទខ្ញុំលើកដីជាផ្ះសុំនិយាយទៅរឿងប៉ុនទានមួយគាត់មកបាទ អត់និយាយរឿងទិញលក់ទេបាទនិយាយតែរឿងប៉ុនទានហើយបើតាថ្នាក់លើស្រេចហើយខាងរដ្ឋបាលខាងអីគេចេះរៀបចំឲ្យព្រោះការងារហ្នឹងខ្ញុំធ្វើមកចូល8 9ឆ្នាំអំពីមេងតាំងពី2014មកតិចនិចបច្ចេកទេសរដ្ឋបាលផ្ទៃផ្ទំប្លង់ឆែកអីរត់ការផ្ទៃឈ្មោះប្លង់ទុនប្លង់រឹងអីគឺជំនាញលើខ្ញុំហើយបាទអាការពុះជ្រែកអីហ្នឹងបាទ background របស់ខ្ញុំគឺខ្ញុំចេញពី master degree មកឆ្នាំខ្ញុំមកចប់ bachelor degree នៅឆ្នាំ2012បាទខ្ញុំចប់ high school នៅ2008 2009បាទហើយខ្ញុំចូល bachelor degree 4ឆ្នាំនៅ2012ហើយខ្ញុំចប់ master degree នៅ2014បាទខ្ញុំចេញមកគឺខ្ញុំប្រឡូកនៅក្នុង real estate បាទនៅខែ7 2014បាទ លទ្ធផលមកដល់បច្ចុប្បន្នបាទគឺស្ឡូប្រហែលឆ្នាំចុងក្រោយដែរកូវីដនឹងទេបាទអញ្ចឹងការងារអស់ហ្នឹងគឺខ្ញុំបានគិតបានធ្វើបានរៀបរយកលងមកឲ្យជាមួយការងារសុខរោសធមមនុស្សធមឲ្យផ្សេងៗអញ្ចឹងបាទមិនដែរគិតមិនដែរបោះបង់នឹងមិនដែរចោលការងារអស់ហ្នឹងទេពីព្រោះក្តីអាណិតក្តីមេត្តាហើយក្រោយបានរួមការងារជាមួយបងប្អូនសុខរោសជនអា ជាមួយពតពវត្តនិងបងប្អូនជើងហោកហើយនឹងលោកឪពុកម៉ៃកុំមកបានដែលគាត់នៅឯក្រៅប្រទេសក៏គាត់រួមគ្នាហើយនឹងបានក្តីអាណិតមេត្តាពីសពរស់ជនបាទផ្សេងផ្សេងទៀតទាំងក្នុងនិងក្រៅប្រទេសក៏ជួយជ្រោមជ្រែងគឺការងារហ្នឹងទៅមុខយ៉ាងរលូនហើយបានជួយការងារសម្អាតបានការងារច្រើនមែនតែនបាទជាទឹកចិត្តដ៏ធំធេងរបស់អ៊ំពូមីងលោកយាយលោកតាទាំងអស់គ្នាដែលបានជួយអញ្ចឹងខ្ញុំទាញត្រឡប់មកវិញបាទខ្ញុំទាញ អើក្រុមសារមកវិញនៃស umnu ដែលអ៊ំពូមេងខ្លាប់ comment សួរថាតើបងអូនសម្បត្តិជនក្មួយសម្បត្តិជនក្មួយតាក់ក្មួយវុតឬក៏ក្មួយជើងហកជួយចិត្តគាត់បានទេជួយខិតពួកគាត់ទៅកុំអោយពួកគាត់នៅអញ្ចឹងហើយការនិយាយបែបនេះខ្ញុំមិននិយាយសម្ដៅទៅសហគមន៍ខាងមីងទួយទេបាទសហគមន៍ផ្សេងផ្សេងក៏អាចធ្វើតាមនឹងដូចគ្នា បាទធ្វើការខ្វះចន្លោះអីប្រាប់ខ្ញុំខ្ញុំជួយសុំជួយនិយាយក្នុងលក្ខខណ្ឌមួយណាបានបាទហើយខ្ញុំគិតថាបើយើងទៅទិញអា10000ជើងហ្នឹងថ្លៃ15000តែបើយើងទិញឲ្យទៅហោថា3ប្លង់ហ្នឹងមួយប្លង់1900 3ប្លង់យើងថាអស់លើ1900ຕົមអឺ5000ជើងបាទ92ដង1893ដង27បុកដល់បាទ វា5ជាងបានអស់5000ជាងវាច្រើនហើយនៅតែច្រើនប៉ុន្តែគឺជួយគាត់បានមកសហគមន៍យើងអាចរួមគ្នាបានរួមគ្នាបើមានឯថាសប្បុរសជនជួយម្នាក់100គឺប្រាគឺអាចចាញ់គ្នារួមគ្នាបានជាង50ណែបានអាចជួយពួកគាត់បានហើយពួកខ្ញុំផ្ទេផ្ទំប្លង់កាត់ជាប្លង់រឹងទៅពួកគាត់នៅក្នុងសហគមន៍នឹងឆើទៅយើងរៀបចំតភ្លើងឲ្យគាត់មានរបស់ប្រើខ្លួនឯងទៅព្រោះថ្ងៃពិបាកអំពូមីងឲ្យភ្លើងវាខ្លះមក8 9យកបើតាន់មានភ្លើងប្រើទៅហើយបាន hope buy នឹង អឺហូបពីភ្លឺលៀងចានងូតទឹកអីក៏ត្រូវតពីភ្លឺទាំងអស់បាទហើយបានបងបងបានបងថាវរៈដែលគាត់ជួយអំពូលសូឡាពីរដើមមកគឺពួកគាត់អរមែនតើបានរំភើបបានបានគាត់អរលឺពីអ្វីដែលអំពូមីងឃើញនៅក្នុងវីដេអូនឹងទេបាទគាត់មានភ្លើងហូបបាយគាត់មានភ្លើងងូតទឹកគាត់មានភ្លើងធ្វើនេះធ្វើនោះអីប្រែអញ្ចឹងបន្តែអ្វីដែលជាផលលំបាកគឺគាត់អត់មានភ្លើងដោតកង្ហាលគាត់អត់មានភ្លើងដោតឆ្នាំងបាយគាត់អត់មានភ្លើង បច្ចុលនេះបច្ចុលនោះប្រើប្រាស់ពាក់ព័ន្ធនឹងករណីបាទវាជារឿងដែលលំបាកប៉ុន្តែនៅទីកន្លែងនោះគឺមានបាទមានបាទមានមានឲ្យស្អាតខ្ញុំថាស្អាតការរៀបចំអីវាមិនស្អាតណាស់ណាទេប៉ុន្តែវាស្អាតយកទៅទៅយកបានខ្ញុំក៏អាចទៅផ្តិតយកទីនោះជួនអំពូមីលោកយាយលោកតាឃើញណាបាទ ខ្ញុំមិនបាច់ចាំទៅព្រាត់ទេខ្ញុំយកទៅរូបក្នុងទូរស័ព្ទខ្ញុំក៏បានដែរព្រោះខ្ញុំកាន់ project នឹង3 4ឆ្នាំហើយរូបម៉ូតណាក៏ខ្ញុំមានដែរបាទអាម៉ូតផ្ទះគម្រូរម៉ូតផ្ទះលំហែសួនសួនទឹកនឹងដីអីម៉ាច់ម៉ាច់ទតទាបខែប្រាំងរបៀបម៉េចខែវស្សារបៀបម៉េចពេលថ្ងៃរបៀបម៉េចពេលយប់របៀបម៉េចខ្ញុំមានតម្រងនឹងទាំងអស់បាទ ខ្ញុំមានគំរងណឹងទាំងអស់ចឹងខ្ញុំបើកចាត់ថាបើអ៊ំពូមីងលោកយាយលោកតាណាត់ដល់គាត់បាទចង់ជួយដល់គាត់ដល់សហគមន៍ពួកគាត់ឲ្យមានផ្ទះសុបាយផ្ទះសុបាយយើងមានហើយបាទផ្ទះសុបាយពួកគាត់មានហើយមានផ្ទះនៅមានអីគប់គ្នាឲ្យបាទធំធេងណាសម្រាប់ពួកខ្ញុំអ្នកទៅមើលឃើញបាទពេលខ្លះក៏ស្អកទឹកភ្នែកណាត់អត់មានអីជួយពេលខ្លះក៏តូចចិត្តអន់ចិត្តនឹងខ្លួនឯងថាបើ មកតោះថាបើទេវតាបកកើតមកឲ្យមនុស្សមានចិត្តទុនចិត្តល្អចិត្តអណិតឲ្យហេតុអីមិនបកកើតឲ្យមានទ្របសម្បត្តិមកត្មងទៅកុំឲ្យប្របាកអានឹងនិយាយតែខុសត្រូវអំពុមេញបានចុះបើមានទ្របមានទ្របសម្បត្តិត្មងចង់ជួយអ្នកណាក៏ជួយបានពេលខ្លះក៏លួចទៅចិត្តអន់ចិត្តដែរបានយើងឃើញស័ព្ទលេចលងនៅក្នុងភ្នែកឲ្យមានក្តីអណិតឲ្យតែយើងអត់មានលទ្ធភាពជួយបាន បាទមានលទ្ធភាពគឺជួយពីមុនមកគឺពួកខ្ញុំជួយជាធៈវិការខ្លួនឯងបានមិនសំជាក្រុមជាសមាគមបុគ្គលិកខ្ញុំនៅកន្លែងធ្វើការហ្នឹងគឺខ្ញុំមានឋានៈក្រៅរបាតខ្ញុំ 50 60 70 80ណាក់ចឹងដែរពួកខ្ញុំចង់ធ្វើអីមួយក៏រលុយបានក៏កាងារនៅជុកជ័យបានម្នាក់ត5ដុល្លារឬក៏ត10ដុល្លារក្នុងម្នាក់ក៏ពួកខ្ញុំមានលុយ7 800ដុល្លារតិចទៅទិញអតិថិជនវិការទៅជួយសង់ផ្ទះទៅជួយឧបត្ថម្ភក្មេងវិការឬក៏ក្មេងក្រីក្រណាស់ម្នាក់ឲ្យរៀនឬក៏គ្រួសារណាលិចលងបានបាទដល់ពេលសេតកិច្ចយើងជួបពិបាកទៅម្នាក់ម្នាក់ក៏អត់ការងារធ្វើប្រាក់ខែគាត់គេកាត់ កតអយក៏ខ្ល pra, ះក៏លែងមានការងារទៅទៅរត់កង់៣ខ្លះក៏ទៅធ្វើនេះធ្វើនោះកុំសុំបីល ਾਇ ថាប្រាក់5ដុល្លារឬក៏10ដុល្លារមកជួយការងារហ្នឹងវិញសំបីតក៏ជួយ support ខ្លួនគាត់ដោះបំណុលបង់ធនធានាទឹកភ្លើងបាយមហូបខ្លួនឯងក៏ម្នាក់ម្នាក់គឺអត់លັດតិភាពដែរបានគឺស្ថានភាពដែលពិបាកគឺគេថាមនុស្សសងំរស់បានសងំរស់សិនបានការគិតឃើញល្អការ ឃើញល្អក៏មនុស្សកត់ឃើញបន្តើបើខ្លួនឯងពិបាកគេថាជួយខ្លួនឯងមុនសិនបានតែអ្វីដែលខ្ញុំលើកនេះគឺពេលខ្លះក៏តូចចិត្តសម្រាប់យើងឃើញអ្នកដែលក៏ពិបាកហើយនៅនឹងភ្នែកទឹកភ្នែកស្រក់ចុះហើយបានដើមទ្រូងយើងជោគជាំទៅដល់ក្តីអាណិតក្តីមេត្តាហើយប៉ុន្តែលັດតិភាពដែលយើងមានហ្នឹងគឺវានៅស្ទួយស្ដាងបានអញ្ចឹងហើយពេលខ្លះក៏ និយាយស្ដីឲ្យសប្បុរសជនគាត់លើបានក្នុងន័យមួយថាកិញ្ញលោមាននិស្ស័យជាមួយអ៊ំពូមីងណាគាត់ចាត់បានគាត់ចាត់បនគាត់មានលັດតិភាពទៀតបានរឿងចាត់បានរឿងចាត់បនអ៊ំពូមីងទាំងអស់គ្នាស្ថាតាអ្នកមានចិត្តឆ្លើមអ្នកមានក្តីអាណិតបានដែលមានក្តីមេត្តាចង់ជួយចង់សម្រាលការលំបាកអឺជួយជាមតិជួយជាយបល់ជួយជាការចូលរួមការគ្រប់ត្រមកលោតបាន ប៉ុន្តែត្រូវបូករួមនឹងអំពួមេងគាត់មានលັດតិភាពបាទគាត់មានការងារធ្វើគាត់មាន business នៅក្នុងដៃគាត់មាន cash flow លំហូរសាច់ប្រាក់គាត់ល្អបាទអញ្ចឹងគាត់អាចជួយបាទក្នុងដូច project ដែលខ្ញុំលើកឡើងអញ្ចឹងគាត់អាចពិភាក្សាទៅខ្ញុំជួយពិភាក្សាបន្ថែមបាទត្រូវធ្វើអីគឺខ្ញុំជួយធ្វើបន្ថែមដើម្បីឲ្យការងារអាចទៅមុខបានអាចពិភាក្សាជាមួយពត័ឬក៏ អំពូលメញស្នັດអ្នកណាវិភាសាទៅសតការងាររួមគ្នាទេបានបានបើភាសាជាមួយខ្ញុំក៏បានជាមួយបងប្អូនយើងម្នាក់ណាក៏បានដែរបានគឺការងារតែមួយទេបាននៅលើតុកនៅលើចិត្តក្រាន់តែមួយទេណាគាត់នៅថាយើងដូរវិញចែកគ្នាធ្វើខ្លះរួមគ្នាខ្លះតែប៉ុណ្្នឹងទេបានមិនមានការត្រាំងត្រាអានចិត្តអីទេគឺរួមគ្នាក្នុងការធ្វើសេចក្តីល្អអំពើល្អជាមួយគ្នាទេបានដើម្បីជួយអាណិត ពេលខ្លះក្មេងៗបាននៅបានរៀនសូត្របានក្តីអាណិតក្តីមេត្តាមួយនឹងវាធុំថែងពេកបានដល់រំលងមន្ទួសលើកជើងទៅវាទៅមន្ទួសបានរៀបលើកមហោបបាយដាក់ក្នុងមាត់នឹងវាចេះតែនឹកឃើញចូលគ្នានេះអត់នោះគ្នានេះបបាក់នោះបានគ្នាសុំត្រាំតែមហោបរសមហោបឆ្អែតអញ្ចឹងទៅពេលខ្លះយើងលេបបាយលេបមហោបលេបអាហារទៅក៏វាវាអួល អាស្លាក់ស្លាយយ៉ាងចឹងហ្នឹងអពុម្ពមេញបាននឹងក៏វាតាមសាច់រឿងហ្នឹងទៅបានក្តីអណិតមេត្តាដែលមានហើយចិត្តបនចិត្តធម៌របស់សពរជនដែលជួយមកហ្នឹងក៏នឹងឲ្យបានកើតជាប្រយោជន៍ដល់ពួកគាត់បានប្រយោជន៍បច្ចុប្បន្នគឺឲ្យពួកគាត់បានរសនៅសកស្រួលបានអាស្រ័យផល ទៅជាការរៀនសូត្រទៅជាការរោស៊ីទៅជាមុខលបទៅជាអំពើល្អអីផ្សេងផ្សេងគាត់កើតទៅជាប្រយោជន៍ទៅឲ្យប្រយោជន៍សម្រាប់អ៊ំពូមេងគឺឃើញពួកគាត់បានល្អបានសុខក៏កើតចិត្តសុបាយកាត់ចិត្តប៉ុនបានបានផលបានអានិសងទៅតាមហ្នឹងទៅបានអាហ្នឹងគឺខ្ញុំលើកក្នុងន័យនេះឡើងគឺគាត់តែចង់រំលឹករំលេចទៅអ៊ំពូមេងវិញថាអាចមានលទ្ធភាពគឺគិតទៅឲ្យបើមិនជាករណីឧទាហរណ៍ថា អឺខ្ញុំសុំគាត់ក្នុងម៉ាឡូបានជាង10000ហ្នឹងគឺនៃបងផ្ដាច់តែអំពួមីមិនមែនបងរលោះទេបាទបើ5000ជាងហ្នឹងគាត់បងមួយខែ150អីទេម៉ាឡូហ៎បាទដល់ពេល ពី2%អញ្ចឹងតែយើងបងមួយខែ2%អញ្ចឹងណាបើតែក្នុងនៃថា1900នេះយើងសុំកាត់បងផ្ដាច់បាទបងផ្ដាច់មាននៃថាយើងអាចបងម្ដងឬក៏ពីរដងអញ្ចឹងទៅ2%ចូលគ្នាអញ្ចឹងយើងបងម្ដងប៉ុណ្ណេះប៉ុណ្ណេះតែគេមានគេមានកិច្ចកុងត្រាស្បុតสนามក្រុមហ៊ុននៃទាំងអស់បាទមានចង្អល់អីគឺខ្ញុំអាចធ្វើការនឹងជួលបានទាំងអស់បាទទាំងផ្លូវច្បាប់ទាំងផ្លូវរដ្ឋបាលបាទ ទាំងអស់និយាយទៅគឺអាចខ្ញុំអាចរាប់រងធ្វើការងារនឹងជួនជាមួយអាញាធរជាមួយមន្តីពពបនជាមួយអឺដែលពួកគាត់ទៅរសនៅទីនោះគឺនៅក្នុងកន្លែងហ្នឹងគឺវាមិនឆ្ងាយគ្នាទេបាទពួកគាត់សិស្សអ្នកស្គាល់ហើយអ្នកនៅសហគមន៍ហ្នឹងគឺសិស្សស្គាល់គ្នាមួយៗត្រេកអរបបបានមានកន្លែងកឡុក អ new... you know, ឺជារបស់ខ្លួនឯងនៅសមរម្យចឹងទៅគឺយើងអាចរៀបចំឲ្យស្អាតការធ្វើអីក៏ជារបស់យើងកម្មសិទ្ធិរបស់យើងទៅទៅរៀបចំដាក់ទៅដំនេះដំនោះមានតំណាំមានអីហើយអ្វីដែលសំខាន់គឺខ្ញុំសូមថកាយខ្ញុំអាចថានៅក្នុងសហគមគម្រោងគាត់ហ្នឹងគឺអត់មានណានាទៅញ៉ៃញ៉ៃអីឆ្វេចឆ្វាចអីមើងងាយមើងស្រាលអីពួកគាត់កើតទេហើយមានការងារអីគឺយើងអ្នកនៅសហគមហ្នឹងអាចទៅធ្វើការងារនៅនឹងបាន បាទគាត់រើសកម្មកោសំណងធ្វើនេះធ្វើនោះធ្វើផ្ទះធ្វើអីរៀបអត់រៀបថ្មអីអ្នកនៅនឹងទៅជួយទៅមិនមែនទៅជួយធ្វើគឺទៅធ្វើយកប្រាក់ខែបាទបាទហ្នឹងគឺល្អមែនតែនដែលខ្ញុំបានគិតប៉ុន្តែឥឡូវនេះខ្ញុំបានដើរពី3ផ្លូវឲ្យផ្លូវទី1ខ្ញុំសួរអ្នកសហគមន៍នឹងឲ្យគឺมันយូរមិនឆាប់កុងនឹងដល់ពេលវេលាដែលដែលត្រូវចាក់ចែងឲ្យបាទពេលណាមួយបាទខ្ញុំមិនប្រកាសទេពេលណាមួយពីព្រោះយើងរស់នៅចិញ្ចើមផ្លូវយើងរស់នៅ អត់សំណាប់ធ្នាប់យើងនោះនៅប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់បុគ្គលវន្តីគេអត់សบายចិត្តទេទុកបីគេចិត្តបន់យ៉ាងណាក៏ដោយវាតែងបាតុជនយើងតែងតែមានការប៉ះទង្គិចថ្នាក់ថ្នាក់អីបន្តិចបន្តួចហើយលឺខ្វះអីបາງអញ្ចឹងគេស្ដីគេថាទៅវាកើទៅរឿងអំចិត្តវាកើទៅរឿងទឹកភ្នែកវាកើទៅរឿងតូចចិត្តនិងវាសនាខ្លួនឯងតែប៉ុណ្្នឹងទេប៉ុន្តែវាអត់មានអីទេគឺមានតែពាក្យថាទ្រាំទេបាទទ្រាំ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 ខ្ញុំក៏ធ្លាប់ឆ្លងកាត់ដែរបាទ យើងតវ៉ាក៏ខុសយើង네មិនតវ៉ាក៏ខុសដែរអញ្ចឹងគឺអត់មត់អត់និយាយទេគឺយើងទ្រាំយើងរស់នៅជាមួយនឹងញៀតចិត្តខាងអ្នកដតីយកត្រូវត្រាំអញ្ចឹងហើយបាទហើយអញ្ចឹងខ្ញុំបានស៊ូពួកគាត់គឺពួកគាត់រីករាយនឹងទៅបាទតាមអវ័យដែលខ្ញុំឲ្យយល់តែខ្ញុំក៏ស៊ូដែរណាខ្ញុំក៏ចង់ដឹងចិត្តគាត់ដែរខ្ញុំមិនបាននិយាយស្ដីថាមានសប្បរសជនចង់ជួយរហនេះរហនោះទិញនេះទិញនោះឲ្យគាត់ទេបាទ ពីពីខ្ញុំក៏ធ្លាប់បានទៅឆ្លងកាត់នៅថកាយខ្ញុំក្រុមហ៊ុនខាងពួកខ្ញុំធ្វើនឹងខ្ញុំសួរគាត់ហើយក៏កាត់បើកចាត់ថាអត់អីទេបើបានខ្ញុំជួយកាត់ដល់អ្នកអត់អ្នកក្រញ្ញឹងក៏ចូលរួមជាមួយដែរអាក្នុងលក្ខខណ្ឌពិសេសអស់ហ្នឹងបាទគាត់បើកសិតបើកច្រកឲ្យច្រើនមែនតើបាទហើយនឹងមានឱកាសឲ្យផ្សេងផ្សេងទៀតបាទ បាទហើយទីនោះស្អាតហ្នឹងពូមីអញ្ជើញមកពីសុកខ რავ អីទៅទិញផ្ទះលំហែនៅហ្នឹងក៏បានដែរមិនមែនថាខ្ញុំប្រម៉ូតទេបាទគឺស្អាតបាទខ្ញុំថាស្អាតការរៀបចំខ្ញុំធ្លាប់ទៅកេងបោះតង់បើអីកេងទៅយកទៅអីដែរបាទនៅហ្នឹងស្អាតហើយចាំមើលខ្ញុំដាក់រូបនៅក្នុងវីដេអូចូលខ្លះបាទបានប៉ុណ្ណាយកប៉ុណ្ណឹងដល់សារពេលវេលាខ្លីដែរហើយអឺ Away the nonsense គឺចម្ងល់របស់សប្រជាជនបាទ មានមេលោកយាយលោកតាទាំងអស់មានចម្ងល់ត្រង់ណាអាចខមមិនសួរក៏បានឆាតក្នុង Facebook ខ្ញុំក៏បានណា Facebook ខ្ញុំវាយឈុំឈួនបាទរៀលណែមកខ្ញុំគឺឈុំឈួនបាទវាយទៅចេញមកហើយបាទនៅលើហ្នឹងហើយសួរទៅបាទមានចម្ងល់អីហើយនឹងកិត្តគូរឿងឧទាហរណ៍ថាខ្ចង់ផ្ដាមមានលទ្ធភាពបណ្ណាបណ្ណាកិត្ត លក្ខខណ្ឌបង deposit ប្រហែលសុំបងរបៀប <speaking> អានឹងតានឹងខ្ញុំជួយសុំអះឡាភិបដែលខ្ញុំអាណិតខ្ញុំឃើញខ្ញុំអាណិតបានជីវិតមួយដែលខ្ញុំដិតដាមនៅអារម្មណ៍មួយដែលប្រហែល10 20ឆ្នាំហ្នឹងខ្ញុំមើលធ្លុះពីជំនឿនៃការលម្បាត់របស់អ្នកអត់អ្នកពិបាកទាំងអស់ហ្នឹងបានអញ្ចឹងខ្ញុំមិនមានឡាភិបអីជួយគាត់លឹះពីហ្នឹងទេខ្ញុំមានត្រឹមតែការអាណិតត្រឹមតែការខ្វាយខ្វល់ត្រឹមតែការយកចិត្តទុកដាក់បានពេលខ្លះខ្ញុំ klik ខ្លួនថាគាត់ដូចជាញាតរបស់ខ្ញុំអញ្ចឹងមិនថាប្រកាសថាសក្តិសមណាទេតាមអ្នកស្រុកអ្នកភូមិឯងពីព្រោះឥឡូវនេះគាត់មិនមែនជាញាតទេបានប៉ុន្តែខ្ញុំមិនប្រកាសក្នុងចិត្តថាពីមុនមកគាត់ធ្លាប់ជាញាតជាអីគឺទៅឃើញអាណិតចង់ជួយយកອາសាដែលអង្គពុមីងជួយជាលទ្ធភាពយថាវិការមកនោះខ្ញុំយើងគាត់នៅទៅជួយតែជាកម្លាំងកាយចិត្តអញ្ចឹងហ្នឹងបាទបាទ នឹងខ្ញុំមានថាប៉ណ្ណឹងទេសម្រាប់មតិយោបល់ comment របស់បងបងអ៊ំអ៊ំលោកពូទាំងអស់គ្នាដែលគាត់ធ្លាប់ comment នៅក្នុង channel ពត channel ពវុត channel បងជៀងហកឬក៏ channel ខ្ញុំបាទសម្បត្តិជនថាអាចជួយគិតគូររឿងការរៀបចំឲ្យមានការរសនៅហើយខ្ញុំគិតថាបើបានរៀបចំចេះមួយបានណាយើងក៏អាចបន្តទៀតបាទតំបន់ហ្នឹងអាចបន្តទៅដល់ម៉ាឡូ1000ជៀងអញ្ចឹង អត់ទៅបកកាត់ទៅបងតែជួលគេមួយខែ30 40 50គាត់ -3 4 5កុរសាហ្នឹងទៅទិញម៉ឡូទៅបាទបើតែយើង3ម៉ែត្រ3 4ម៉ែត្រហ្នឹងឲ្យតែសងសៃម៉ឡូហ្នឹងគឺដាក់បាន3ទៀតឬក៏ 3 4ទៀតបានអញ្ចឹងយើងមិនបាច់យកលុយទៅជួលផ្ទះទេដែរអ្នកណាដែលទៅនៅបានគឺដាក់បិទចូលគាត់ទៅនៅហ្នឹងទៅពួកខ្ញុំជួយរដ្ឋការត ęcz តងទៅអញ្ញាតធរគេទៅបិទចូលទៅជាប្រជាជននៅក្នុងសហគមន៍ហ្នឹងទៅគាត់រស់នៅក្នុងភូមិក្នុងស្រុកហ្នឹងទៅហើយងាកទៅលើទៅមានផ្សារហើយនៅទីនោះមានវត្តមានសាលារៀនឲ្យកូនទៅរៀនបានសាលាបឋមសាលាវិទ្យាល័យកូនគាត់ទៅរៀនទៅចេញតែក្រៅ អើកម្រងនឹងមកគឺដល់ភូមិគេបាទមានផ្សាមានអីជិះលក់ហោហាយអត់ពិបាកទេបាទមុខលបការងារគាត់អីក៏រកបានធ្វើកើតគាត់អ្នកណាប៉កាយចិញ្ចឹមមានចិញ្ចឹមសัตว์ដាំត្នោតអីក៏យើងអាចមានសល់ space សម្រាប់ដាំណាបាទអាហ្នឹងគឺកំណត់យោបល់ខ្ញុំលើកឡើងប៉ុណ្្នឹងតែបាទហើយខុសត្រូវអីក៏ខ្មាតទោះបាទដូចជាម្ដាយជាឪពុកបាទជាអ្នកមានគុណដែល ជួយដល់អ្នកអត់ក៏ដូចជាជួយដល់ខ្ញុំដែរបាទព្រោះខ្ញុំអ្នកទៅពំនាំទៅខើញក្តីអណិតពួកគាត់ហើយទៅជិតនឹងខ្លួនឯងដែលខើញឲ្យអណិតហើយតែប្រាក់ឲ្យនៅចំពោះមុខតែมันមានលទ្ធភាពជួយហើយអ៊ំពូមីងបានជួយហ្នឹងគឺសម្រាប់បំនាំខ្ញុំដែរបាទបាទសក្កុំណាក៏ដោយគូសាណាក៏ដោយបាទតាមរយៈប្របូនជាងហោកក្តីប្រវត្តិឬក៏បុតៈឬក៏ខ្ញុំ តរកដីបានគឺពេញចិត្តរីករាយក្នុងការផ្អំនោមក្នុងការទៅធ្វើបានអស់ពិចិត្របានអស់ពិចិត្រម៉ោងប្រមាណបានចូលផ្ទះក៏បានហើយបានអត់មានហត់អត់មាននឿយអីទេបានអត់មាននឿយណាយអីទាំងអស់បានគឺអស់ពិចិត្របានពេញចិត្តតែម្ដងបានគឺជួយបានជីកកម្លាំងកាយចិត្តរួមជាមួយនឹងលទ្ធភាពធនធាននៃអំពុមេលោកយាយលោកតាផ្ដល់ឲ្យបានពេលខ្លះក៏ក្រែងចិត្ត ពេលខ្លះក៏ណិតសបអរជននឃើញថាគាត់មិនដឹងទៅរលួយមកពីណាឃើញតែវេលួយមកជួយបាទឃើញអគ្រូសានេះ50គ្រូសានេះ100គ្រូសានេះ200ជួយសង់ផ្ទះជួយធ្វើនេះធ្វើនោះពេលខ្លះខ្ញុំក៏ក្រែងចិត្តមិនហ៊ានហាមាត់មិនចង់ហ៊ាននិយាយទៅប្រាប់ទេបាទឲ្យហាមាត់ទៅសុំគឺខ្ញុំអត់ហ៊ានទេបាទខ្ញុំក្រែងចិត្តណាព្រោះមិនដឹងថាអ៊ំពូមេញទៅរលួយធ្វើម៉េចបានទៅធ្វើការងារក៏ប្របាបាទៅបើក business ហ្នឹងលក់ដូរក៏ អូレវលបាទអត់មានបានសម្រាប់សម្រាប់ដេកពូនទេហើយបានថាវិការមកឆ្លិតបិចស្ញើអន្សោមមកចឹងមួយកាក់មួយសេនមួយរៀល100របស់សពរបស់ជនហ្នឹងគឺមានតម្លៃណាស់បាទខ្ញុំដាក់សឹងថាខ្មាតូទៅដាក់ទូលើក្បាលបាទដូចមាសដូចពេជ្របាទគឺមានតម្លៃណាស់យកទៅជួយតម្រង់មើលជួយអ្នកណាដែលអត់ដែលពិបាកផុតប្រកបបានបាទហ្នឹងគឺ កឹតអញ្ចឹងបាទហើយដែលអ៊ំពូមេណាដែលមានលទ្ធភាពជួយកឹតក៏ជួយទៅបាទអ៊ំពូមេណាដែលអត់មានលទ្ធភាពចិត្តវិការជួយជាកំណត់ជួយជាយល់ជាការចូលរួមជាការគ្រប់តជួយแชร์វីដេអូនឹងផងទៅបានឲ្យបានឃើញជួយដល់សកម្មពួកគាត់បាទខ្ញុំគិតថាមិនមិនយូរមិនឆាប់ទេពេលណាមួយកងនឹងគេឲ្យកត់ចាក់ចែងទៅបាទហើយពេលវេលានោះគឺប្រាកដណាស់បាទ ມັນនឹងទៅនៅឯណាកូនចៅតូចតាស្បែងបាទខ្ញុំសំៃអត់ចេញទេបាទអញ្ចឹងខ្ញុំមានតែអគុណបាទចំពោះអង្គុយមេលោកយាយលោកតាទាំងអស់គ្នាបាទហើយបើមានពាក្យពេចន៍ការខុសឆ្គងអីក៏សូម ক্ষমা ទោសបាទរាប់ថាដោយជាម្ដាយជាឪពុកបាទជារៀមច្បងជាគ្រូអាចារ្យជាចាស់ប្រតិជាតិបាទបើឃើញខ្ញុំខុសខាតចំណុចណាកន្លែងណា យាយជេស្ដីថាបដៅបាទដូចជាកូនដូចជាក្មួយដូចជាសិស្សគុនដោយក្តីអាណិតក្តីមេត្តាបាទខ្ញុំបាទអត់មានការថ្លាំងធ្នាក់ការអ្អន់ចាត់អីទេបាទអ៊ំពូមេងជួយខមមិនរិះគុនកែលម្អមកគបផ្សប់ខ្ញុំស្ដាប់តាមបាទកន្លែងណាខ្ញុំធ្វើកើតខ្ញុំធ្វើកន្លែងណាខ្ញុំធ្វើមិនកើតក៏ខ្ញុំមិនអាចធ្វើបានក៏ខ្ញុំຕົកទៅបាទមិនមែនថាអូតវ៉ាប្រណាំងបើចាញ់យកចាញ់យកឈ្នះអីទេបាទគឺខ្ញុំត្រេកអរនឹងរីករាយនឹងទទួលបាន ដែលសក្តីគោរពឆ្លឡាញ់បាទពីខ្ញុំបាទសម្បត្តិជុនបាទដល់គង់ពိုးហើយខ្ញុំបាទមានតែការគោរពជូនពរអង្គព ومي និងលោកតាទាំងអស់គ្នាបាទសូមមានបុជុនវិញបាទសុខភាពល្អកិត្តកិច្ចការងារឲ្យគឺបានសម្រេចបាទហើយសូមអរគុណបាទសម្រាប់ការជួយទាំងអស់កន្លងមកបាទសូមកោសលផលបွန်ចក្តីល្អអំពើល្អជួយការពារថែរក្សាក្រុមគ្រួសារសពរជុនទាំងអស់គ្នាបាទទាំងអ្នក ដែលគ្រប់ឆ្លាញ់ពុទ្ធសាសនាក្តីទាំងអ្នកគ្រប់ឆ្លាញ់ខាងគ្រីស្ទៀនឬក៏ខាងសាសនាណាក៏ដោយបានគឺជួយមនុស្សទាំងអស់គ្នាធ្វើអំពើល្អទាំងអស់គ្នាបានបានសេចក្តីសុខចម្រើននឹងអស់គ្នាដល់ក្តីគ្រប់ឆ្លាញ់បាន